ឃើញហើយអាណិតខំដាល់សំលៀងកំបិតមិនហ៊ានទិញអីហូបទេសនសោមលុយទិញ iPhone ឲ្យកូនសំនាងប៉ះចំអ្នកលក់ចិត្តល្អក៏បានផ្ដល់របស់មួយនេះឲ្យទៀតបងប្អូនជាទីគោរពរាប់អានរឿងរ៉ាវដែរកំពុងតែបង្កឲ្យមានការចាប់អារម្មណ៍ដែលនៅក្នុងនោះផងដែរពពាន់ជាមួយនឹងបរិមិញអ្នកនេះដែលគាត់បានខិតខំរកលុយដើម្បីកូនជាពិសេសអាណិតកូននយសារតែចង់ទិញទូរស័ព្ទមក iPhone ឲ្យកូនជាទីស្រឡាញ់របស់គាត់ ឬ <c> គ <plane. c sharing> ាត់នឹងក៏បានធ្វើការសនសំលុយមានទាំងกระดาษ100กระดาษ500 1000រៀលកាន់ចំនួន4ដុំស្មើនឹង40000រៀលយកទៅទិញទូរស័ព្ទបង្កឲ្យមានការចាប់អារម្មណ៍ដូច្នោះកុំអោយប្រិយមិត្តរបស់យើងរង់ចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតមកចៃហាងទូរស័ព្ទមួយកន្លែងដែលប្រើប្រាស់ក ਨੇ នៅ Facebook ឈ្មោះថារីណាជូនថ្មី នៅក្នុងនោះក៏មានបង្ហាញអំពីទឹកຈັດល្អមួយក្រ ாய் ពេលដែលលក់ទូរសាស្ត្រមួយគ្រឿងជូនបរមម្នាក់ដែលជាអ្នកសំលៀកកំបាត់តាមផ្លូវនោះគឺគាត់មានទឹកប្រាក់ត្រឹមតែ400,000រៀលហើយលុយរាយថែមទៀតគឺមិនប្រកាសនោះទេថែមទាំងជូនរបស់មួយចំនួនទៅគាត់ថែមទៀតផងនឹងធ្វើឲ្យមហាជនជាច្រើនជាពិសេសអ្នកលេងមណ្ដងសង្គម Facebook កោតសរសើរជាហូវហាយជាមួយនឹងម្ចាស់ខាងលើ ដែលបានសរសេររៀបរាប់ដោយភ្ជាប់មកជាមួយខ្លឹមសារថាបងប្អូនអើយគាត់សួរខ្ញុំថា iPhone 6 Plus ខ្ញុំលក់ប៉ុន្មានហើយគាត់ថាគាត់មានត្រឹមតែ400000រៀលលុយខ្មែរក្រដាស់រាយទៀតទេមានពៅលក់ឲ្យពូអត់ទឹកចិត្តឲ្យពុកខំដារសំលៀងកំបាត់តាមផ្លូវគេសំលៀងគឺមិនបានហើយដល់សុំគេដល់បីសនសុំលុយមកទិញទូរស័ព្ទឲ្យកូនខ្ញុំមិនចាថា លុយខ្មែរក៏ខ្ញុំយកដែរពូតែខ្ញុំមិនយកកន្តុយពីពូទេខ្ញុំຖາມតាំងຖາມស៊ីមឲ្យពូមួយទៀតហើយឲ្យទឹកក្រូចនិងផ្លែឈើតិចតួជូនពូខ្ញុំសួរគាត់ថាកូនពូរៀនប្រមាណថ្នាក់ទីប្រមាណហើយគាត់ថាទី11ឲ្យក្មួយវាចង់បានទូរស័ព្ទប្រើនឹងគេពូខំសន្សំលុយប្រមាណជាមួយថ្ងៃប្រមាណជា20000ដើម្បីទិញ អើកូនហើយកូនអើយកូនឃើញហើយសូមមេត្តាយល់ចិត្តឪពុកផងថាឪពុកនឹងខំដាស់សូមគេតម្រ่อมនឹងបានវាបានបណ្ណាគឺมันហ៊ាននឹងม,มัมนហ៊ានទិញអីហូបទេខ្ញុំឃើញហើយអង្គួយសូមគេហើយមើលមកទូរសាពខ្ញុំរហូតការបើកចောင်းបានទូរសាពឲ្យកូនគាត់សយ៉ាងណាមិនសកម្មភាពនេះនៅតែមានអ្នកប្រាប់ប្រំបានសង្គមមួយចំនួន រីកុនទៀតដោយចង់ឲ្យម្ចាស់ហាងជូនទូរស័ព្ទដោយមិនបាច់គិតថ្លៃតែម្ដងតែនាងបានតបវិញដោយសរសេរថាថ្ងៃនេះគឺនាងខ្ញុំជាម្ចាស់ account Facebook ផ្ទាល់សុំចេញមកបោស្រាយយប់មិញនេះដែលនាងខ្ញុំហ្នឹងបានលក់ទូរស័ព្ទ iPhone 6 Plus ឲ្យទៅកាន់ពູ່ម្នាក់ដែលគាត់ហ្នឹងដើរសំលៀកបំពាក់និងសុំគេខ្ញុំសូមនិយាយទៅកាន់អ្នកដែលថាឲ្យនាងខ្ញុំហ្នឹងឲ្យគាត់ចំនួនតិចតួចហ្នឹងគាត់លើកឡើងថា ហើយអីខ្ញុំមិនអោយគាត់មកទៅខ្ញុំនឹងចង់និយាយថាខ្ញុំនឹងក៏ចង់អោយគាត់ដែរតែរាល់ថ្ងៃខ្ញុំក៏ខ្វះខាតច្រើនដែរបងប្អូនខ្ញុំនឹងរស់រាល់ថ្ងៃហ្នឹងគឺខ្ញុំជួលផ្ទះគេទេហើយខ្ញុំនឹងក៏មិនមែនជាអ្នកមាននឹងគេដែរជីវភាពនឹងក៏ខ្ញុំនឹងខ្វះខាតច្រើនហើយមួយវិញទៀតគាត់បាននិយាយថាខ្ញុំចង់ល្បីចិត្តដើមដោយក្នុងព័ត៌មាននេះមានប៉ុណ្ណឹង ណែនាំឱ្យទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀតសូម Subscribe ទាំងឡាយ